សម្រាប់កម្មវិធីនេះគឺតាមរបស់ខ្ញុំគឺមានជារៀងរាល់ឆ្នាំល្អព្រោះអីមួយឆ្នាំទៅមួយឆ្នាំកសិកម្មយើងចេះតែពង្រីកដីពង្រីកស្រែពង្រីកការធ្វើអញ្ចឹងជាជនអាចស្គាល់ពីត្រាក់ទ័រច្រើនប្រភេទគាត់អាចរើសគាត់អាចមកមើលមកតេស្តផ្ទាល់បានស្គាល់ច្រើនគឺល្អកាន់តែវិវត្តទៅជួរក៏ត្រាក់ច្រូតក៏ម៉ាស៊ីនច្រូតទៅទៀតហ្នឹងព្រោះស្រូវក៏មានម៉ាស៊ីនព្រោះស្រូវដែរ ហ្នឹងមិនមែនថាគាត់ចង់ទៅជួលគេអស់លុយព្រោះថាគាត់យកពេលទៅដេកព្យួរអង្គុយព្យួរវាចំណាយពេលរកលុយជាងអាជួលគេព្យួរនឹងទៀតអញ្ចឹងគាត់ទៅស៊ីឈ្នួលផ្សេងវាបានលុយច្រើនជាងអាយើងនឹងដេកចាំព្យួរ ការប្រើប្រាស់ទៅលើផលិតផលដ្រូនមានអត្ថប្រយោជន៍ច្រើនទៅលើទី1ចំណេញទៅលើចំណេញពេលវេលាចំណេញថវិកានិងមិនប៉ះពាល់សុខភាពនិងក្នុងការប្រើប្រាស់ថ្នាំក៏មានភាពចំណេញដែរបាទសម្រាប់ពេល2025មានការចែករំលែកនៅការបទពិសោធន៍ថ្មីថ្មីអត្ថប្រយោជន៍ដូចជាការបង្ហាញគ្រឿងយន្តកសិកម្មជីថ្នាំគ្រាប់ពូជ និងផលិតផលផ្សេងផ្សេងៗដែលបម្រើទៅលើវិស័យកសិកម្មឲ្យបានមានភាពរីកចម្រើនបាទអខ្ញុំចង់ឲ្យប្រជាកសិករគ្រប់គ្រងនៅបច្ចេកវិទ្យាថ្មីថ្មីៗដើម្បីលើកស្ទួយវិស័យកសិកម្មនៅប្រទេសកម្ពុជាយើងឲ្យបានមានភាពរីកចម្រើនបន្តទៅមុខទៀត សម្រាប់ខ្ញុំនេះគឺជាកម្មវិធីមួយដ៏ល្អជាទីបំផុត ដែលយើងចាប់ផ្ដើមបង្កើតកម្មវិធីដោយខ្លួនឯងបម្រើប្រជាពលរដ្ឋដោយខ្លួនឯងគឺជាកម្មវិធីមួយដែលផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋខ្មែរយើងនឹងបង្ហាញនៅសមិទ្ធផលនិងលទ្ធផលដែលគេអាចធ្វើបានបាទនេះជារឿងមួយល្អណាស់បាទឧបករណ៍ដាំស្រូវយើងមាន3ប្រភេទជាមួយនឹងគោយន្តជាមួយនឹងត្រាក់ទ័រហើយមួយទៀតជាមួយត្រាក់ទ័រដែរប៉ុន្តែវាកំណត់ជាគុំបាន ក្នុងមួយគុំយើងចង់បាន15គ្រាប់2ទៅ4ក្នុងមួយបានហើយឯចំណែកម៉ាស៊ីនស្ទូងវិញយើងមាន4ប្រភេទយើងមាន6ជួរ8ជួរ14ជួរនិង18ជួរទៅតាមអ្វីដែលលទ្ធដែលកសិករចង់បានអានេះសន្សំសំចៃច្រើនឧបករណ៍នេះបាទទី1សន្សំសំចៃត្រង់ថាគាត់ប្រើ350គីឡូយើងប្រើត្រឹមតែ50ទៅ60គីឡូទេអញ្ចឹងយើងចំណេញពូជនឹងប្រមាណហើយជីគាត់ប្រើ 10B យើងប្រើតែ 6B ទេយើងចំណេញប្រមាណហើយទី3យើងអត់ប្រើថ្នាំសម្លាប់ស្មៅទៅលើឧបករណ៍ស្ទូងដោយសារទឹកវាមាននៅនឹងហើយស្រេចទី4យើងកាត់បន្ថយការចំណាយទៅលើថ្នាំផ្សិតថ្នាំជំងឺផ្សេងផ្សេងអញ្ចឹងរឿងយើងចំណេញបានច្រើនទិន្នផលស្មើគ្នាសុទ្ធក៏យើងចំណេញដែរហើយវាភាគច្រើនគឺអត់ស្មើទេគឺយើងឡើងលើគេរហូតបាន15ទៅ20%ឯណោះអញ្ចឹងស្រូវថោកក៏យើងនៅតែចំណេញដែរ បាទហើយនិយាយទៅកម្មវិធីល្អបាទដើម្បីជួយផ្ដល់ប្រយោជន៍ឲ្យប្រទេសឲ្យដល់ដល់កសិកម្មពាក់ព័ន្ធធ្វើម៉េចឲ្យកសិករបានមកស្គាល់មកស្គាល់ពាក់ព័ន្ធនឹងពាក់ព័ន្ធនឹងពាក់ពូជល្អល្អដែលមានគុណភាពហើយមានសេវាកម្មល្អជួយដល់កសិករហើយកសិករបានស្គាល់ច្រើនពាក់ព័ន្ធពីផលិតផលថ្មីថ្មីដែលគាត់រំពឹងទុកថាឆ្នាំ2000ឆ្នាំទៅឆ្នាំ2021គាត់នឹងធ្វើបានល្អជាងមុនពេលនេះហើយសហគមន៍បានមកច្រើនហើយយើងបានតាក់ទងមួយសហគមន៍អញ្ចឹងរាល់បញ្ហាដែលគាត់ជួបប្រទះពួកយើងនឹងជួយព្យាយាមជួយដោះស្រាយទាំងអស់គ្នាហើយនឹងជួយរកស្វែងរកអ្វីអ្វីដែលថ្មីពូជដែលល្អសម្រាប់នៅឆ្នាំ2026បាទហើយយើងទៅកសិករគាត់ច្រែងបានច្រើនទី1គាត់ដឹងថាពូជណាគាត់ដាំនៅរដូវណាបាទអញ្ចឹងគាត់ដឹងអញ្ចឹងពេលខ្លះកសិករគាត់ដាំហើយពាក់ព័ន្ធនឹងដឹងហើយពេលបច្ចុប្បន្ននេះអាកាសធាតុនេះមានការប្រែប្រួលអញ្ចឹងក្រុមហ៊ុនព្យាយាមរកពូជណាដែលធន់នឹងអាកាសធាតុបាទដើម្បីធន់នឹងអាកាសធាតុហើយធន់នឹងហើយពាក់ព័ន្ធនឹងកត្តាជំងឺអញ្ចឹងកសិករគាត់ទទួលចូលទៅបានទិន្នផលចំណេញ បាទខ្ញុំគិតថាកម្មវិធីកាហ្វេសម្រាប់ឆ្នាំ2025នេះគឺមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនពិសេសគឺបងប្អូនកសិករដែលគាត់បានធ្វើលើវិស័យកសិកម្មហ្នឹងគាត់កំពុងតែប្រឈមជាមួយនឹងបញ្ហាផ្សេងផ្សេងឥឡូវខ្ញុំងាកតាមមួយជ្រុងនៃផ្នែកខាងកសិកម្មក្រុមហ៊ុន Corteva និងដៃគូចែកចាយ Cheese Planter ហ្នឹងគឺមានដំណោះស្រាយបើយើងនិយាយតាមមួយជ្រុងលើដំណាំទុរេនគេមាន ជីមានអីផ្សេងៗប៉ុន្តែមួយជ្រុងផុសក្រុមហ៊ុន Corteva គឺយើងផ្ដោតសំខាន់ទៅលើសត្វល្អិតនិងជំងឺអញ្ចឹងនៅពេលដែលបងប្អូនគាត់ចូលរួមកម្មវិធីនេះគាត់បានទទួលជ្រាបបានដឹងច្រើនអំពីការថាជាដំណោះស្រាយនៅពេលដែលគាត់ប្រឈមលើបញ្ហាដំណាំទុរេនផងជាទូទៅបងប្អូនកសិករភាគរយភាគច្រើនខ្ពស់គាត់និយមគាត់មានជំនឿមុតមមខ្ពស់ទៅលើផលិតផលខាងក្រៅច្រើនជាងខាងស្រុកអញ្ចឹងបរិបទឆ្នាំ2025បងប្អូនកសិករក៏គាត់បានយល់ដឹងច្រើនអំពីផលិតផលក្នុងស្រុកអញ្ចឹងនៅពេលដែលយើងគ្រប់គ្រងផលិតផលដែលមានការចុះបញ្ជីការត្រឹមត្រូវយើងមានន័យថាដូចជួយផលចំណូលដល់រដ្ឋយើងដូចគ្នាដែរហើយពិសេសសូមឲ្យបងប្អូនកសិករគាត់ងាកមកប្រើប្រាស់ចំផលិតផលណាដែលមានចុះបញ្ជីការមានផលចំណេញហើយមានប្រសិទ្ធភាពនៅពេលដែលគាត់ប្រើប្រាស់សម្រាប់សន្ទុះនៃការគ្រប់គ្រងផ របស់បងប្អូនកសិករឬក៏អាជីវករផ្សេងផ្សេងៗដែលគាត់មកហ្នឹងគាត់ខ្ញុំសួរនាំគាត់គាត់ថាគាត់មានការចាប់អារម្មណ៍នឹងប្លែកមែនទែនសម្រាប់កម្មវិធីមានរហូតដល់400ជាងស្តង់អញ្ចឹងគាត់ថាគាត់ភ្ញាក់ផ្អើលដែលគាត់ដែលឃើញមានកម្មវិធីដែលរៀបចំឡើងមានទាំងស្តង់មានទាំងអ្នកចូលរួមច្រើនអញ្ចឹងគាត់សម្រាប់ខ្ញុំផ្ទាល់ដូចគ្នាខាងតំណាងក្រុមហ៊ុនក៏រំពឹងហើយនឹងសប្បាយចិត្តនឹងមានការគ្រប់គ្រងព្រោះថាក្រុមហ៊ុនឈោស្តង់នេះក៏មានបងប្អូនគាត់ស្គាល់ពីផលិតផលរបស់ក្រុមហ៊ុន ខតធីវ៉ាឬក៏ក្រុមហ៊ុនផ្សេងផ្សេងដែរបងអរគុណអញ្ចឹងគ្រប់គ្រងមានបន្តទៀតអញ្ចឹងណាសូមសូមគ្រប់គ្រងឲ្យក្រសួងកសិកម្មគាត់នៅបន្តធ្វើកម្មវិធីកាហ្វេ2025 26 7បន្តបន្តជារៀងរាល់ឆ្នាំទៀតអញ្ចឹងណាបងដើម្បីឲ្យមានការចូលរួមពង្រីកវិស័យកសិកម្មនៅក្នុងប្រទេសយើងបន្តទៀតទៅថ្ងៃមុខបាទ ខ្ញុំតាមមើលដែលខ្ញុំដើរមើលទៅវាមានប្រយោជន៍ដោយសារកសិករធ្វើស្រែតាមរបៀបលក្ខណៈទំនើបប្រើពេលតិចប្រើដែលការចំណាយតិចបានផលច្រើនអញ្ចឹងណាលោកគ្រូតាមស្តង់ដារហ្នឹងអាចបានផលច្រើនហើយយើងចំណេញពេលវេលាដែរហើយយើងដឹងហើយយើងកាត់បន្ថយដោយថាកាលពីមុនឡើងយើងចេះតែជះជីអត់ដឹងកម្រិតថាម៉េះតាមឬក៏ម៉ាអាគេត្រូវប្រើប្រមាណគីឡូប្រមាណអីទេយើងចេះតែជះជះទៅតែប៉ុន្តែដល់ពេលយើងបានដឹងពីអាបទពិសោធន៍ថ្មីនេះថាដូចថា1ហិកតាយើងត្រូវប្រើជី20គីឡូយើងបាច់តែ20គីឡូទេពីដើមយើងបាច់អាចលើសទៅវាវាចំណាយទុនច្រើនយើងធ្វើបានតិចវាអាចឲ្យខាតខ្ញុំបានដែលបទពិសោធន៍ថ្មីពីនេះទៅខ្ញុំទៅរំលែកចែករំលែកគាត់តាមសមាជិកដែលយើងមានបទពិសោធន៍ទៅយើងទៅចែករំលែកបន្តប្រាប់គាត់ទៅធ្វើម៉េចម៉េចម៉េចដើម្បីឲ្យបានផលច្រើនចំណេញច្រើនបានលុយចូលច្រើនអញ្ចឹងទៅជីវភាពក៏វាធូរធារដែរលោកគ្រូចា បាទសម្រាប់ទាក់ទងទៅនឹងគុណភាពអង្ករមុននឹងយើងធ្វើការលក់នៅក្នុងស្រុកក៏ដូចជាក្រៅស្រុកគឺយើងមានផ្នែក QC ឬក៏យើងហៅថាអ្នកពិនិត្យគុណភាពអង្ករដើម្បីគាត់ត្រួតពិនិត្យទៅលើអង្ករមុននឹងធ្វើការលក់ក្នុងស្រុកក៏ដូចជាក្រៅស្រុកហើយជាក់ស្ដែងដូចជាការនាំចេញទៅលើក្រៅស្រុកទៅតាមប្រទេសនីមួយៗគឺយើងមានទៅលើ QC តាមស្ថាប័នមួយៗដើម្បីគាត់ត្រួតពិនិត្យប្រកាសពិតថាអង្ករហ្នឹងគឺជាអង្ករដែលមានគុណភាពល្អហើយនឹងទៅតាមស្តង់ដារដែលអតិថិជនរបស់យើងត្រូវការបានយើងអាចនាំចេញបានបាទសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំចង់ឲ្យមានកម្មវិធី CAFE 2025នេះបន្តទៀតដោយសារទី1យើងបានប្រមូលផ្ដុំនៅទាក់ទងទៅនឹងផលិតផលរបស់ក្នុងស្រុករបស់យើងឲ្យដើម្បីឲ្យប្រជាពលរដ្ឋដែលគាត់បានមកចូលរួមទីនេះគាត់បានឃើញមិនថាជាក្រុមហ៊ុន Alben របស់ខ្ញុំមិនថាជាក្រុមហ៊ុនផ្សេងឬក៏ផលិតផលផ្សេងទេអញ្ចឹងនៅពេលដែលគាត់មកគឺគាត់ឃើញផលិតផលខ្មែរយើងជាច្រើនបច្ចុប្បន្ននេះគាត់អញ្ចឹងគាត់មានការគ្រប់គ្រងនៅផលិតផលខ្មែររបស់យើងហើយ អឺពេលដែលខ្ញុំបានមកកម្មវិធីតាំងពីពេល25នេះខ្ញុំមានអារម្មណ៍សប្បាយរីករាយលោកគ្រូចាចាដោយសារតែខ្ញុំបានមកឃើញផលិតផលខ្មែរយើងក៏ច្រើនមុខច្រើនប្រភេទមើលទៅមានស្អីក៏មានស្អីក៏មានទាំងអស់ចាតាំងពីបន្លែធម្មជាតិនេះដូចបន្លែដែលខ្ញុំកាត់នេះគឺជាបន្លែសរីរាង្គរបស់ខ្ញុំសួរទៅបងបងសហគមន៍មកពីខាងសៀមរាបចាខ្ញុំអរគុណដល់ក្រសួងកសិកម្មដែលបានបង្កើតដូចជាពួកសហគមន៍ទាំងមូលដើម្បីឲ្យគាត់ជួយផលិតរបស់ល្អល្អមកដល់ប្រជាជនខ្មែរយើងទទួលទានចាអរគុណច្រើន